លិខិតបដិដដោយស្នាមថើបស្ងាត់មួយរយៈគ្រូជុកជ័យរូបនេះបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលតាមក្រដាសមួយសន្លឹកយើងធ្លាប់តែឃើញគេបដិដមេដៃបដិដម្រាមដៃតែពេលនេះគេបដិដបបោមាត់វិញម្ដងដែលធ្វើឲ្យមានការចាប់អារម្មណ៍មែនទែនជាពិសេសរឿងរ៉ាវគ្រូជុកជ័យនេះឥឡូវនេះចិញ្ចជាការពិតហើយជាមួយនឹងលិខិតមួយច្បាប់ដែលគ្រូជុកជ័យនេះពិតជាមានទំនាក់តំនងស្នេហាយ៉ាងស្អិតរមួត ជាមួយសៀនសេធេរីប៉ុតប្រកាសទោះបីជានាងទេរីនេះធ្វើការប៉ាដេស៉ែតប៉ុន្តែឥឡូវនេះគ្រូជូកជ័យបានសរសេរនៅក្នុងលិខិតប្តេតដោយស្នាមថាបដោយប្តេតដោយបបេមាត់ដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងផ្លែកគ្រូជូកជ័យពិតជាគ្រូជូកជ័យមែនគាត់ធ្វើអ្វីដែលផ្លែកផ្លែកគាត់ចង់បានប្រពន្ធគេនៅពេលដែលបានជូកជ័យហើយឥឡូវនេះគាត់នឹងឯង នឹងคล้ายទៅជាមនុស្សម្នាក់ជួបជុំផ្នែកគ្រប់គ្រងទ្របសម្បត្តិដែលគេប្រឹងរករួមគ្នាទីនេះកាលពីពេលថ្មីថ្មីកន្លងទៅនេះលោកអ្នកប្រកាសជាបានជ្រាបករណីលោកជាច័ន្ទទុលាទំលាយរឿងរ៉ាវជនទី3ឆក់យកស្នេហារបស់គាត់ដែលរស់នៅជាមួយនឹងគ្នាដោយប្តីប្រពន្ធអររយៈពេល7.5ឆ្នាំរបស់ខ្លួនធ្វើឲ្យលោកបៃកក៏ក្រោកយ៉ាងខ្លាំងណាស់នៅលើបណ្ដាញទំនាក់ទំនងសង្គមដោយភាពចរន្តសត់តែសងដែងនៃការអណិតអាសូរចំពោះបារះកំសត់រូបនេះ ក្រោយពីដឹងរឿងជន្ទទី3ដែលលោកគីច័ន្ទទោឡាបានទម្លាយថាជាគ្រូជុកជ័យឈ្មោះប៊ុនផាកហើយការពីព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2021កន្លងទៅកម្លាំងព្រមអតនការិយាល័យកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានខាត់ខ្លួននឹងបញ្ជូនគ្រូជុកជ័យឈ្មោះប៊ុនផាកមកសាឡាដំបងរាជធានីភ្នំពេញពាក់ព័ន្ធជាមួយនឹងករណីក្លែងបន្លំជាមេធាវី នៅប្រឡ op យប់ថ្ងៃដដែលនោះក៏បានលេចឮព័ត៌មានថាលោកត្រូវបានដោះលែងឲ្យមានសេរីភាពវិញលួនៅក្នុងថ្ងៃទី9ខែធ្នូឆ្នាំ2021លោកជាចាន់ទុលាភេទប្រុសអាយុ28ឆ្នាំក៏ត្រូវបានអឌិតប្រពន្ធរបស់ខ្លួនធ្វើការប្តឹងវិញដោយតែអ្វីគ្រូជុកជ័យរៀបរាប់ថាចង់ដាក់ជាចាន់ទុលានៅក្នុងពន្ធនាគារ5ឆ្នាំជាដើមដោយគេមានខ្សែហោះធំៗ អាចត្រូវបានតុលាការអញ្ជើញឲ្យចូលទៅកាន់អាយកាអមស្លាដំបងរាជជំនុំពិញនៅក្នុងថ្ងៃទី16ខែធ្នូឆ្នាំ2021វេលាម៉ោង9:00នាទីព្រឹកដើម្បីសួរនាំដំណើរដើមរឿងលួយប្រាក់ពីក្រុមហ៊ុនធ្វើឲ្យខុសខាតដោយចេតនានិងលុបបំផាត់ឬក៏កែប្រែដោយទុច្ចរិតនិងនៅទិន្នន័យនិងគំរាមកំហែងបំពេញលក្ខខណ្ឌអាយុ1និងគូកន ពីបត់រុំលបលំនៅឋានតាមពាក្យបណ្ដឹងរបស់ឈ្មោះសៀនធីរីភេទស្រីចុះនៅក្នុងថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ទោះបីជាយ៉ាងណាក៏ដោយនៅក្នុងថ្ងៃទី10ខែធ្នូឆ្នាំ2021នេះករណីបណ្ដឹងផ្ដោរវាងលោកជាច័ន្ទទ ूला និងកញ្ញាជីសៀនធីរីក៏ត្រូវបានបញ្ចប់ក្រោមការសំរុបសម្រួលរបស់ឯកឧត្តមគីតេងជាមេទភីស្មាក់ចាត់សម្ដេចឯកជួននិងលោកផៃវណ្ណានិងភិបាកា ពីពីភៀកគីពះពាន់ទាំងសងខាងនឹងបានយល់ព្រមដោយស្ម័គ្រចិត្តនឹងបានធ្វើឯកសារបញ្ជាក់និងបញ្ចប់ទំនាក់ទំនងបណ្ដឹងផ្ដាល់នឹងគ្នាដោយមានមេធាវីចូលរួមជាកសិនសាស័យទាំងអស់គ្នាផងដែរចាប់តាំងតតែពីពេលនោះមកទំនាក់ទំនងស្នេហានិងអាជីវកម្មនឹងត្រូវបានបញ្ចប់រហូតមកទល់នឹងថ្ងៃទី20ខែធ្នូឆ្នាំ2021នេះគេដឹងថា លោកជានតូឡារកឃើញអ្នកស្អំបេះដូងបានហើយនៅក្នុងពេលនោះផងដែរកញ្ញាសៀនធីរីក៏ជាអតីតមិត្តស្រីរបស់លោកនៅតែបន្តស្នេហាផ្អែមល្ហែមជាមួយនឹងគ្រូជោគជ័យហាប៊ុនផាកឬក៏នៅពេលនេះផងដែរថ្មីថ្មីនេះពួកគេថែមទាំងសាងនៅភៀវញាប់អល់ថ្មីមួយទៀតផងដែរតាមរយៈក្រដាស់មួយសន្លឹកដែលមកចាស់ហាងវិសອບកញ្ញាសៀនធីរីបានបង្ហោះលិខិត មួយច្បាប់នេះនៅលើកំណែនៃ Facebook របស់ខ្លួនកាលពីយប់ថ្ងៃទី19ខែធ្នូឆ្នាំ2021ដោយរៀបរាប់ថាករដាស់មួយសន្លឹកនេះអាចឲ្យខ្ញុំញញឹមពោពេញដោយក្តីសង្ឃជាងជិញ្ជិនពេជ្រមួយវងទៅទៀតខ្ញុំនឹងទើបតែដឹងខ្លួនថាខ្ញុំនឹងខានញញឹមបែបនេះយូរហើយឲ្យមនុស្សពេញមួយផែនដីអាចមើលងាយស្នេហាពួកយើងទាំងដែលគេនឹងមិនដឹងច្បាស់ការពិតយ៉ាងណាសូមត្រឹមតែ យើង២អ្នកដឹងខ្លួនឯងច្បាស់ទៅបានហើយក្រោយពីឆ្លងកាត់ឧបសគ្គបែបនេះវាធ្វើឲ្យស្នេហាយើងនឹងកាន់តែរឹងមាំនឹងមានដំឡៃជាងមុនទៅទៀត Love you BP នៅក្នុងกระดาษមួយសន្លឹកនោះបានលើកឡើងទៀតថានៅក្នុងថ្ងៃទី19ខែធ្នូឆ្នាំ2021លោកប៊ុនផាកបានទិញរອບថាអូនសម្លាញ់ ថ្ងៃទី12ខែធ្នូឆ្នាំ2021ជាថ្ងៃដែលបងមានសេរីភាពនឹងបានជួបអូន lang វិញបងទឡប់បានភ្លួករស់ជាតិជីវិតដែលគ្មានអូនវីរតែងតဲតោប៉ុណារឿងដែលកើតឡើងលើកនេះវាធ្វើឲ្យស្នេហាយើងកាន់តែរឹងមាំនឹងចាប់តតថាចាស់ទុំជាងមុនអគុណរឿងនេះបើគ្មានវីរទេបងក៏មិនដឹងថាមានដំណ ্লাই ប៉ុណា យើងអាចលះបង់ចំពោះវាប៉ុណេះដែរយើងកាន់ដៃគ្នាដើរទៅមុខទៀតបងសង្ឃឹមថាអូននឹងញញឹមបែបគ្មានកង្វល់បែបនេះរហូតរងចាំផ្ដោកំឡុងចិតអូននឹងអបអូនរាល់ថ្ងៃនេះជាការលើកឡើងរបស់លោកបុណ្យផាងសូមជំរាបផងដែរថាលោកបុណ្យផាងនេះគឺជាអតីតសង្ស្ជាចាររបស់សៀនធីរី ការពីអតីតសងសាយចាស់នោះពួកគេក៏បានបែកគ្នាម្ដងដោយសារតែសៀនធេរីនឹងមានភាពជោគជ័យរួចការគេបែកគ្នាក៏សៀនធេរីនឹងស្គាល់ជាច័ន្ទដុល្លារស្គាល់ជាច័ន្ទដុល្លាររស់នៅជាមួយនឹងជាច័ន្ទដុល្លារនៅក្នុងប្រទេសថៃមួយរយៈដោយពួកគេនឹងប្រឹងរកស៊ីជាមួយនឹងជាច័ន្ទដុល្លារនឹងតាំងពីបាត់ដៃទៅទីឥឡូវនេះនៅពេលដែលសៀនសុធេរីនឹងបានជោគជ័យនឹងបានធ្វើការបបងជាច័ន្ទដុល្លារចោល ដោយជ្រើសរើសយកសំសាចាស់របស់គេវិញនៅពេលដែលបែកគ្នាដោយសារតែគ្មានភាពជោគជ័យនៅពេលដែលលំបាក់គឺជាចានតុល្លាជាអ្នកជួយនាងប៉ុន្តែនៅពេលដែលបានសំណុកសុខស្រួលខ្ល้ายទៅជាគ្រូជោគជ័យអ្នកស្រុកស្រួលហើយនៅពេលដែលលំបាក់គេបោះបង់នាងចោលនេះជារឿងមួយគួរឲ្យសោកស្ដាយដូចចំណោព័រមីននេះមានប៉ុណ្ណឹងតាមបាយទៅទូទៅបាននូវព័រមីនថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like